រំលងជំរាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះជម្រាបសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាចេញឆោតចំមេឃភ្លៀងបើលិចផ្លូវជីម៉ូតូរត់ចូលទឹកបើរលត់ទៅមុខមិនរួចត្រូវបានប្រជាពលរដ្ឋស្វាគមន៍ម្នាក់មួយដៃម្នាក់មួយជើងបែរជាឆ្លើយយ៉ាងដូចនេះទៅវិញថា បងប្អូនជាទីគោរពរាប់អានបើមុខមាត់ស្អាតបាទណាបើអំពើល្អក៏ដូចជាការងារល្អល្អច្រើនណាស់មិនក៏មិនទៅធ្វើបើចូលចិត្តបើប្រព្រឹត្តអំពើដែលមានការស្អប់ខ្ពើមអំពីសង្គមពលរដ្ឋម្នាក់ម្នាក់គឺខំណាស់បើនៅក្នុងការកិច្ចការរកស៊ីប្រចាំថ្ងៃរបស់ពួកគាត់បែរជាមកយករបស់គាត់ស្រួលស្រួលបែបនេះ បាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe បាទជនសង្ស័យខាងលើដែលនៅទីតាំងបាទផ្លូវ271រហូតដល់បាទក្រុមស្ពានទើបចាប់បានបាទដែលចោលឆោតកបោបរបស់នារីបាទម្នាក់បានសម្រេចនេះដែលនាំគ្នាជិះម៉ូតូនាំគ្នាជិះបាទដែលតែម្ដងក្រោយពីបាទប្រជាពលរដ្ឋបន្ថែមថាជនសង្ស័យបាទមានគ្នា 3 នាក់បាទជិះម៉ូតូចំនួន2គ្រឿងបាទរួមមានដូចជាម៉ូតូស្កូពីបាទដែលពាក់ស្លាកលេខភ្នំពេញ 1SY បាទ2019និងម៉ូតូមួយគ្រឿងទៀតបាទមិនចាំម៉ាក់បច្ចុប្បន្នជុងសង្ស័យរួមជាមួយនឹងម៉ូតូត្រូវបានកងកម្លាំងសមត្ថកិច្ចបាទនៃប៉ោះបឹងសាឡាងបាទក៏សាងសំណុំរឿងបញ្ជូនទៅកាន់តុលាការហើយក៏បូបត្រូវបានប្រគល់ជូននារីរងគ្រោះវិញផងដែរបាទនេះគឺជាករណីចោរឆក់បាទដែលឆក់ ទ្រព្យសម្បត្តិរបស់បងប្អូនប្រជាពលរដ្ឋបាទជាពិសេសនារីរងគ្រោះប៉ុន្តែសំណាងហើយដោយសារតែបាទម៉ូតូចូលទឹករលត់ទៅមុខមិនរួចបាទសិនជាទៅមុខរួចមិនដឹងជារត់ទៅដល់ណាទេបាទនេះជាលោកចៅបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like